ទេវទូតអ្នកការពារដ៏វិសុទ្ធថ្ងៃទី2ខែតុលាបិទព្រះជាម្ចាស់នឹងបញ្ជាឲ្យពួកទេវទូតជួយអ្នកពួកទេវទូតនឹងការពារអ្នកគ្រប់ទីកន្លែងដែលអ្នកទៅទេវទូតទាំងនោះនឹងចាំទ្រអ្នកមិនឲ្យជើងរបស់អ្នកប៉ះទង្គិចនឹងថ្មឡើយជាការពិតណាស់មនុស្សម្នាក់ម្នាក់សុទ្ធតែមានព្រះវិញ្ញាណដ៏វិសុទ្ធដែលជាទេវទូតការពារគង់នៅជាមួយដើម្បីជួយការពារទាំងផ្លូវវិញ្ញាណនិងទាំងរូបកាយពីសេចក្តីអាក្រក់ទាំងឡាយដោយមានបញ្ជាក់ក្នុងព្រះគម្ពីរសម្ពោធមេត្រីថ្មីនិងសម្ពោធមេត្រីចាស់ផងដែរព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យបានដឹងថាទេវទូតរបស់ពួកគេស្ថិតនៅឯស្ថានរមសុខទាំងឃើញព្រះភ័ក្ត្ររបស់ព្រះបិតាដែលគង់នៅស្ថានរមសុខគ្រប់ពេលវេលាផងព្រះយេស៊ូវមានព្រះបន្ទូលដូច្នេះដើម្បីបញ្ជាក់ថាគ្រប់មនុស្សទាំងអស់ទាំងអ្នកតូចតាចសុទ្ធតែមានទេវទូតការពារហើយទេវទូតទាំងនោះនៅស្ថានរមសុខពួកគេកំពុងការពារយើងដែលរស់នៅក្នុងលោកនេះដែលកំពុងធ្វើដំណើរទៅផ្ទះដ៏ពិតប្រាកដគឺផ្ទះរបស់ព្រះបិតានៅឯស្ថានបរមសុខដោយសន្តពោមានប្រសាសន៍ថាទេវទូតទាំងនេះសុទ្ធតែជាវិញ្ញាណដែលបម្រើព្រះជាម្ចាស់ព្រះអង្គចាត់ពួកលោកឲ្យមកបំពេញមុខងារជាប្រយោជន៍ដល់អស់អ្នកដែលត្រូវទទួលការសង្គ្រោះទុកជាមរតកឲ្យទេវទូតនៃព្រះជាម្ចាស់ជាអ្នកការពារជាទីស្រឡាញ់របស់យើងខ្ញុំអើយដោយព្រះហឫទ័យស្រឡាញ់របស់ព្រះជាម្ចាស់ព្រះអង្គបានចាត់លោកឲ្យមើលថែយើងខ្ញុំថ្ងៃនេះសូមលោកនៅក្បែរយើងខ្ញុំដើម្បីបំភ្លឺនឹងការពារខ្ញុំដើម្បីគ្រប់គ្រងនិងណែនាំខ្ញុំផងអាមែន